invoke ការ deepfake បានដើម្បីបន្លំធ្វើជាបុគ្គលណាម្នាក់តាមរយៈសំឡេងឬក៏រូបភាពវីដេអូបាទហើយដូចគ្នាដែរ AI ក៏ត្រូវបានចាត់ទុកដើម្បី generate malicious code ឬក៏ malware បានជានៅក្នុង defensive យើងប្រើក្នុងគោលដៅអីចឹងបច្ចុប្បន្នខ្ញុំអាច confirm ថា AI គឺបាន allow actives ឲ្យយើងធ្វើការ integrate AI ចូលជាមួយនឹង system សម្រាប់ defensive របស់យើងក្នុងគោលដៅគឺដើម្បីឲ្យ AI ជួយធ្វើការពង្រឹងក្នុងការ detect និងមានភាពឆ្លាតវៃក្នុងការ respond ទៅលើ cyber attack ក្រុមហ៊ុនពាក់ព័ន្ធជាមួយនឹង financial sector ក៏ដូចជា financial institute គឺគួរតែបាទ deploy នៅ security control ដែលមានបំពាក់ជាមួយ AI ដើម្បីយក AI ហ្នឹងទៅទប់ទល់ជាមួយនឹង AI malware ដែលយើងឃើញថាមានឧបករណ៍ដូចជាពពួក firewall ខ្លះឬក៏ security solution ខ្លះគឺបច្ចុប្បន្នមាន AI embed ក្នុងហ្នឹងហើយអញ្ចឹងនៅពេលដែល AI malware មក attack វាគឺវាឃើញថា AI ប្រឆាំងជាមួយនឹង AI យើងអាចនិយាយថាមានស្វាស្វាបាទពីព្រោះ malware ត្រូវបានបង្កើតចេញពី AI ហើយ security control ក៏មាន AI power based ទៅលើ analytical data information ដែលវា learn មកចឹងយើងឃើញថាគឺពីរហ្នឹងគឺបាទហ៊ុនអ្នកឈ្នះហ៊ុនអ្នកចាញ់បាទតែបន្ទាប់ security team អាចធ្វើការស្នើសុំឬក៏អាចធ្វើការប្រើ AI ក្នុងគោលដៅគឺវាជា playbook ជា workflow ដើម្បីធ្វើការឆ្លើយតបទៅនឹងការវិបត្តិនេះដោយ AI ទៅលើ offense ទៅលើ security គឺយើងឃើញថាក្នុងពេលបច្ចុប្បន្នគឺកំពុងតែកើនឡើងខ្លាំងដែល malware ត្រូវបានបង្កើតចេញពី AI មានលក្ខណៈស្មុគស្មាញពិបាកក្នុងការ detect បាទហើយមានសមត្ថភាពអាចគេចចេញពីពពួក traditional security antivirus ឬក៏កម្មវិធី security ធម្មតានេះគឺពិបាកក្នុងការ detect បាទអញ្ចឹងគឺយើងឃើញថាមានការគម្រាមកំហែងដែលគួរឲ្យបារម្ភជាច្រើនមូលហេតុអ្វីបាន AI អាចមានសមត្ថភាពលឿនក៏ដូចជា response យ៉ាងឆ្លាតវៃទៅលើ cyber attack AI គឺអាចមានសមត្ថភាពធ្វើការ read big loss data នៅក្នុង system របស់យើងហើយ AI អាចធ្វើការ summary ជា security investigation ក្នុងគោលដៅគឺដើម្បី provide ជា overview provide ជា what happened នៅក្នុងស្ថាប័នរបស់យើងហើយ highlight ជា some of attack data ប្រសិនបើ often គឺថាឈ្មោះតែបត់តាក់ទងនឹង AI នេះគឺនៅក្នុងពេលវេលាដ៏ខ្លីខាងមុខគឺនឹងមានសន្ទុះកាន់តែខ្លាំងជាងនេះទៀតបាទការប្រើប្រាស់ AI ដើម្បី generate ឬក៏បង្កើតនៅ malicious code គឺឃើញថាមាន proof of concept ជាច្រើនបង្ហាញពីសមត្ថភាពដ៏គួរឲ្យបារម្ភរបស់វាបាទអញ្ចឹងក្នុងនោះគឺយើងអាចនិយាយថានៅថ្ងៃមុខគឺនឹងមានតែថា cyber attack ដែលក្នុងទម្រង់កាន់តែស្មុគស្មាញនិងគួរឲ្យភ័យខ្លាចជាងមុនបាទពីព្រោះកូដទាំងអស់អាចត្រូវបាន generate ដោយជួនកាលអ្នកដែលបង្កើត malware ទាំងអស់នោះគឺមិនមែនជាអ្នកជំនាញទេគឺគាត់ utilize ហ្នឹងអញ្ចឹងយើងឃើញថាអ្នកណាក៏អាច access ទៅកាន់ AI ហ្នឹងដែលប្រើប្រាស់ technology ហ្នឹងដើម្បីបង្កើត malicious code ដែរអញ្ចឹងយើងឃើញថាអ្នកណាក៏អាចខ្លាចទៅជា attacker បានដែរមិនមែនតើ skill ជាមួយនឹង hacking skill ទេអញ្ចឹងធ្វើឲ្យសង្កេតឃើញថានៅថ្ងៃមុខវាអាចនឹងមានរឿង cyber attack ជាច្រើនកើតឡើងវិបហាតាន់ពេលវេលា security team អាចប្រើ concept មួយគឺ proactive មានន័យថា security team អាចធ្វើជា workflow automation playbook ក្នុងការរៀបចំជាស្រេចដើម្បីឆ្លើយតបទៅកាន់ cyber attack ដោយ automate ដើម្បីអាចធ្វើជា automation បាន security team ត្រូវទីមានចំណេះដឹងខ្ពស់ទៅលើ concept security ទៅលើ attack technical attack និង attack possibility ក្រៅពីนั้น security team ត្រូវមានបទពិសោធន៍ទៅដូចជា knowledge ទៅលើការ safety អញ្ចឹងបើយើងកន្លែងមើលពេលដែលមាន AI security team គាត់ត្រូវចាយពេល malware ដែលឈ្មោះថា Black Mamba បាទជា malware ដែលបង្កើតដោយប្រើប្រាស់ AI ហើយមានសមត្ថភាពអាចគេចចេញពី EDR ឬក៏ security solution កម្រិតថា advanced បាន AI ត្រូវបានប្រើឆ្នាំមកហើយដែលគេបានដាក់បញ្ចូល AI ចូលទៅក្នុង system ធំៗមួយចំនួនដូចជា SIM HDR ឬក៏ EDR ក្នុងគោលដៅគឺដើម្បីឲ្យ AI មានសមត្ថភាពក្នុងការ detect security attack ឬក៏ប្រភេទ sophisticated attack ជាដែរយើងសង្កេតឃើញនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺការវិបហាដែលប្រើប្រាស់ malware ដែលឈរទៅលើ AI ហ្នឹងគឺច្រើនមាន case study ជាច្រើនដែលលើកឡើងក្នុងនោះមាន social engineering ឬក៏ phishing campaign ដែល based លើ AI ការបង្កើត malware ចេញពីសំណាក់ក្រុមដែលមិនមានជា knowledge ឬ skill លើ hacking ប៉ុន្តែអាចបង្កើតបានដោយប្រើប្រាស់ AI ចឹងយើងឃើញថាថ្ងៃមុខគឺសង្គ្រាមដែលកើតមានរវាង AI គឺអាចនិយាយថាកាន់តែក្តៅគប់ជាងនេះបាទហើយពីព្រោះ malware ឬក៏មេរោគដែលត្រូវបានបង្កើតគឺកាន់តែមានកម្រិតស្មុគស្មាញបាទហើយអ្នកដែលអាចទៅប្រើវាក៏មិនប្រកាសថាចាំបាច់មាន skill ខ្លាំងចឹងមានន័យថាអ្នកណាក៏អាចខ្លាចទៅជា attacker
ធ្វើបានដែរសំខាន់គឺអាចតែគាត់មាន mindset មួយថាមាន malicious intent គឺគាត់អាចតែធ្វើបានអញ្ចឹង accessibility ទៅលើ AI គឺវាមានថាភាពងាយស្រួលអញ្ចឹងការ attack គឺកាន់តែវាថាអាចនឹងមានលក្ខណៈថាទ្រង់ទ្រាយធំឬកើតឡើងញឹកញយបាទនៅក្នុងរូបភាពតែគួរឲ្យព្រួយបារម្ភបាទហើយក្នុងពេលបច្ចុប្បន្នយើងឃើញថា AI កំពុងត្រូវបានយកប្រឆាំងជាមួយ AI ខ្លួនវាតែស្ថាប័នខ្លះគឺបាន adopt យកនៅ AI solution security solution យកទៅទប់ទល់ជាមួយនឹង AI ចឹងយើងឃើញថាសង្គ្រាមរវាង AI និង AI អាចនឹងក្តៅកគុកកាន់តែខ្លាំងក្នុងពេលដ៏ខ្លីខាងមុខពីព្រោះ AI គឺត្រូវបានយកប្រឆាំងជាមួយនឹង AI security ត្រូវបានប្រឆាំងជាមួយនឹង AI malware ជាដើមបាទវិទ្យាស្ថាន Sunrise នាំអ្នកទៅកាន់វិញ្ញាបនបត្រ IT កម្រិតពិភពលោកវិទ្យាស្ថាន Sunrise នាំអ្នកទៅកាន់វិញ្ញាបនបត្រ IT កម្រិតពិភពលោក